ជ <cin> <and true> ំរ <sympathis nonsense> <jack� famouslyhei> <laughs> ាបសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់តំព័រកីឡា World Sport ទាំងអស់គ្នាផងដែរអូខេបងប្អូនមុននឹងឈានចូលដល់អត្ថបទសូមបងប្អូនជួយចុច Subscribe អ្នកមួយដើម្បីទទួលបានវីដេអូថ្មីថ្មីពីឆានែលយើងខ្ញុំផងដែរអូខេប្រិយមិត្តទាំងអស់គ្នាដូចជាបងប្អូនបានដឹងហើយគុណខ្មែរយើងអ ઠવા ដានេះគឺចាញ់ប្រទេសចំនួន4នាក់បងប្អូនចំនួន4នាក់គឺប្រកួតនៅឯប្រទេសថៃនិងម៉ាឡេស៊ីផងដែរបងប្អូនមានទាំង ជាជំនះហើយនឹងមានទាំងបរាជ័យហើយនឹងស្មើផងដែរអូខេបងប្អូនអោកនេះកីឡាករគុណខ្មែរយើង២រូបទៅមកវ៉ៃនៅឯប្រទេសថៃបងប្អូននៅប្រទេសថៃនិង២រូបទៀតទៅអាម៉ាឡេស៊ីអូខេបងប្អូនកីឡាករ៤រូបនោះគឺមានដូចជាកីឡាករធុនចន្ទៈអាឡូនបញ្ញាអេលីតភក្តីនិងធុនអៀងឡៃបងប្អូនឥឡូវយើងងាកមុខមើលទៅខាងម៉ាឡេស៊ីវិញធុនចន្ទៈ គ្ន ता म... ាថៃដោយផ្ដួលឲ្យថៃសន្លប់ថៃសន្លប់ទឹកទី3ហើយចន្ទៈមានថៃមានអីទៀតគឺឲ្យអាញាកដាលគឺការចិញ្ងក ලා កោថៃមែនតேបងប្អូនតាមមកខ្ញុំមើលគឺការចិញ្ងមែនតேហើយថៃឡើងវិញវាន់ហ្នឹងប៉ុន្តែអត់ចាប់រស់ទេសុំចិត្តទុកឲ្យថៃငើបតាមระดับរដូអត់រស់ទេឯងបើសិនជាខ្មែរយើងវិញធួលថៃអំទួលអាញាកដាលមិនចូលបាត់ហើយបងប្អូនហ្នឹងហើយប្រិមត្តធនចន្ទៈ បានផ្ដួលក ලා ករថៃនៅឯប្រទេសម៉ាឡេស៊ីឲ្យសន្លប់ទឹកទី3ហើយម្នាក់ទៀតដែលទៅជាមួយគ្នានឹងគឺទុនអៀងឡៃទុនអៀងឡៃបងប្អូនទុនអៀងឡៃគឺចាញ់ពត៌ថៃកាលពីម្សិលមិញហ្នឹងហើយបងប្អូនគឺចាញ់ពត៌ថៃទុនអៀងឡៃចំណាយឯទៅថៃវិញប្រិយមិត្តបងប្អូនគឺមាន2រូបដែរទី1លូនបញ្ញាលូនបញ្ញាវាយនៅម៉ាសវាយបងប្អូនគឺថៃលើគីឡូថៃលើគីឡូប៉ុន្តែលូនបញ្ញាគាត់គាត់វាយទៅ ហើយលន់បញ្ញាបានវាយថៃឲ្យសន្លប់ព្រឹកមិញទាំងអស់គ្នាលោកបញ្ញាពិតជាខ្លាំងមែនតើវាយថៃឲ្យសន្លប់ត្រឹមតែប្រហែលនេះទីទេហើយអ្វីដែលយើងចំឡាយបំផុតនោះគឺប្រាក់រង្វាន់បងប្អូនក្នុងផ្លាកដាក់ថា10000000បាតតែពេលឲ្យឲ្យតែ10000ទេរឿងហ្នឹងហើយគឺមានភាពអនុញ្ញាតនៅឯស្រុកខ្មែរយើងផងដែរគឺពិតជាថៃធ្វើស៊ីមែនតើបងប្អូនអោកគ្នា តោះឥឡូវយើងមើល Elite Phakdai វិញបងប្អូន Elite Phakdai បានត្រឹមតែស្មៅអត់មានអ្នកសន្លប់អត់មានអ្នកចាញ់ទេម៉ាសវាយបងប្អូនបើអត់មានអ្នកសន្លប់គឺអត់មានអ្នកឈ្នះអ្នកចាញ់ទេគឺស្មើគ្នាអូខេបងប្អូនសរុបមកគឺគុណខ្មែរយើងឈ្នះ2ស្មៅ1ចាញ់1ចាញ់នេះគឺទុននាងលៃចាញ់ថៃនៅឯម៉ាឡេស៊ីហើយ Elite Phakdai ស្មៅថៃទុនច័ន្ទតៈនឹងលលបញ្ញាបដួលថៃឲ្យសន្លប់ ថ្ងៃប្រចាំទាំងអស់គ្នាគឺគុនខ្មែរយើងកាលពីសប្តាហ៍មុននេះគឺចាញ់4អ្នកនឹងហើយគឺចាញ់ទៅប្រកួតនៅឯប្រទេសថៃនិងម៉ាឡេស៊ី4អ្នកនឹងហើយទទួលបានជាជំនះ2ចាញ់1ស្មើ1គឺសប្តាហ៍ក្រោយនេះក៏មានគុនខ្មែរយើងតាទៀតដែរបងប្អូនហើយចាំអេដមីនបញ្ជូនដំណឹងឲ្យតាមក្រោយទៀតប្រិយមិត្តអោកគ្នា